វល់មកជាមួយនិស័យថ្មីម្ដងទៀតហើយនៅក្នុង channel Learn Chinese អូខេនៅថ្ងៃនេះដែរខ្ញុំបានព័មនាំពាក្យបកប្រែជាភាសាពាក្យចិនបកប្រែជាភាសាខ្មែរចំនួន16ពាក្យយកមកបង្ហាត់បង្ហាញអ្នកទាំងអស់គ្នាទៀតហើយអូខេជាចូលមុនដំបូងមុនចូលដល់មេរៀនរបស់យើងយើងខ្ញុំសូមអរគុណទៅដល់អ្នកដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ហើយអ្នកដែលចុច Subscribe ហើយអ្នកដែលមិនទាន់ចុច Subscribe ទេសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីផងដែរហើយម្យ៉ាងវិញទៀតក៏សូមសំណូមពរអ្នកទាំងអស់គ្នាឲ្យជួយធ្វើរឿងមួយគឺជារឿងសំខាន់គឺអ្នកទាំងអស់គ្នាជួយមើលពាណិជ្ជកម្មនៅក្បាលវីដេអូអបពាណិជ្ជកម្មនៅក្បាលវីដេអូគ្រប់វីដេអូទាំងអស់ឲ្យបានចប់ឬមួយគ្នាទាំងអស់គ្នាមើលតាម laptop ឬក៏តាម computer សូមមេត្តាចុចលើពាណិជ្ជកម្មណាមួយនៅក្នុងវីដេអូនៅក្នុងវីដេអូនេះហើយអ្នកទាំងអស់គ្នាសូមមេត្តាចុចតែមួយដងបានហើយកុំចុចលើពីមួយដងអូខេតើឡើយយើងកំខាត់ពីយូរមកចូលមេរៀនថ្មីថ្មីជាមួយខ្ញុំទាំងអស់គ្នាពាក្យទី1អានថាសឿសៅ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 បប្រែជាភាសាខ្មែរថាសាលារៀនយើងចូលមកដល់ពាក្យទី2អានថាសាលយួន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 បកប្រែជាភាសាខ្មែរថាបរិវេណនៃសាលាយើងចូលមកដល់ពាក្យទី3អានថាហ្វាងយួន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 បកប្រែជាភាសាខ្មែរថាទីធ្លាមានរាងចតុកោណកាយអូខេយើងចូលមកដល់ពាក្យទី4អានថាលូធានខាន់ថៃលូធានខាន់ថៃលូធានខាន់ថៃลู่เทียนขั้นถ่ายลู่เทียนขั้นถ่ายลู่เทียนขั้นถ่ายบอกปลายจีบิสาขมายท้าตอนไลน์องกุยเมื่อการประกวดยืนโจมาดาวเปียดอีปรัมหันท้าเจ้าจางเจ้าจางเจ้าจาง
xiao chán xiao chán បកប្រែជាភាសាខ្មែរថាចាវាយចាងវាងសូមអភ័យទោសបកប្រែថាចាងវាងយើងចូលមកដល់ពាក្យទី6អានថាជូលីសៀវចាងជូលីសៀវចាងជូលីសៀវចាង助理校长助理校长长បកប្រែជាភាសាខ្មែរថាជំនួយការចាងវាងយើងចូលមកដល់ពាក្យទី7អានថាចៅសិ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 បកប្រែជាភាសាខ្មែរថាបន្ទប់រៀនយើងចូលមកដល់ពាក្យទី8អានថាលីថាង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 បកប្រែជាភាសាខ្មែរថាប្រជុំយើងចូលមកដល់ពាក្យទី9អានថាធូសុគួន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 បកប្រែជាភាសាខ្មែរថាបណ្ណាល័យយើងចូលមកដល់ពាក្យទី10អានថាកើងអ៊ីស៊ឹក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 បកប្រែជាភាសាខ្មែរថាបន្ទប់ផ្លាកអាវយើងចូលមកដល់ពាក្យទី11អានថាឆើសោឆើชอยืมเจ้าไปตัวเฉสวะเฉสวะเฉสวะเ
ឆាសួរឆាសួរបកប្រែជាភាសាខ្មែរថាមកគុណចូលមកដល់ពាក្យទី12អានថាជៀនសិនសិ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 បកប្រែជាភាសាខ្មែរថាបន្ទប់ហាត់ប្រាណហាត់ប្រាណឬក៏ម្យ៉ាងទៀតយើងអាចអានបានថាអានថាផៅតោផៅផៅផៅបកប្រែជាភាសាខ្មែរថាផ្លូវសម្រាប់រត់ចូលមកពាក្យទី14អានថាសាវចាងសឹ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 小長子បកប្រែជាភាសាខ្មែរថាការិយាល័យចាងវាងយើងចូលមកដល់ពាក្យទី15អានថាតប៉ាន់កងសឹកតប៉ាន់កងសឹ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 បកប្រែជាភាសាខ្មែរថាការិយាល័យធំយើងចូលមកដល់ពាក្យទី16ដែលជាពាក្យចុងបញ្ចប់បង្អស់អានថាជឺយឿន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 បកប្រែជាភាសាខ្មែរថាបុគ្គលិកអូខេអស់ហើយមានតែត្រឹមនេះទេហើយជាចុងបញ្ចប់ខ្ញុំសូមអរគុណទៅដល់អ្នកដែលតាមដានទស្សនាពីដើមរហូតដល់ចប់ហើយសូមកុំភ្លេចជួយ like ហើយនិងអ្នកដែលមិនទាន់ subscribe កុំភ្លេចជួយ subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាក់ទងនឹងចំណេះដឹងជាភាសាចិនហើយបើអ្នកទាំងអស់គ្នាមានចំណល់ចង់សួរពាក្យអ្វីឬក៏ចង់ឲ្យខ្ញុំនិយាយឬក៏បង្កើតជាពាក្យអ្វីឲ្យអ្នកទាំងអស់គ្នាសូមមេត្តាបញ្ចេញ
មតិនៅខាងក្រោមខ្ញុំនឹងឆ្លើយតបក៏ដូចជាបង្កើតនៅវីដេអូដែលតាក់ទងទៅនឹងអ្វីដែលអ្នកបានសួរយកមកបង្ហាត់បង្ហាញអ្នកទាំងអស់គ្នាអូខេហើយ complete ចូលហើយ complete តាមដានទស្សនានៅផ្ទាំងផ្សាយពាណិជ្ជកម្មនៅក្បាលវីដេអូមុនដំបូងនិងជួយចុចពាណិជ្ជកម្មនៅលើវីដេអូនេះផងដែរអូខេមានតែប៉ុណ្្នឹងទេអរគុណសូមជម្រាបលា